Okay, សួស្តីបងប្អូនតោះឥឡូវបន្ទាប់ពីការដែលយើងបង្កើត account រួចហើយយើងធ្វើការចូលមកក្នុងនេះហើយវីដេអូនេះខ្ញុំនឹងនិយាយត្រួសត្រាសតាក់តងទៅនឹងគេហៅថាបប event ណាតោះកន្លែងនេះយើងឲ្យដាក់ឈ្មោះយើងចង់ដាក់ឈ្មោះអីក៏បានដែរ hero កន្លែងណាណា Okay យើងបង្កើត hero មកហើយយើងចូលដល់កន្លែងនេះចំពោះ CX នេះគឺចង់និយាយថាបើសិនជាករណីយើងចង់ចូលប៉ា Okay យើងអត់ចាំបាច់ប្របាអីទេយើងមានបង្កើត hero មកវាមាននេះហៅ swordman gm ណា swordman gm មានធ្វើការចូលប៉ាមកវាចូល sector ស្រាប់ហើយដោយសារខ្ញុំអត់ទាន់មានប៉ាអឺមអីអូខេខ្ញុំសុំយកប៉ាអឺមអីដាវណាអូខេបន្ទាប់ពីយើងចុចកន្លែងហ្នឹងហើយយើងទទួលបានប៉ាអញ្ចឹងយើងអាចមើលបានយើងចូលប៉ាអឺមអីហើយយើងចុចយកទី1ហើយយកទី1ភាសាទៀតណាយកទី1ភាសាទៀតបន្ទាប់មកទៀតយើងអាចធ្វើការ return hero ដើម្បីយក levelបាទមួយទេយើង return ភាសាយើងនឹងទទួលបាន level 99ណាអូខេយើងទទួលបាន level 99បន្ទាប់ពីយើងទទួលបាន level 99រួចយើងចាប់ផ្ដើមសរសេរ item តែយើងគួរដាក់ item អីគេដើម្បីឲ្យ hero យើងអូខេយើងខ្ញុំបញ្យលមួយមួយអានេះខ្ញុំប្រាប់មិនរួចហើយដើម្បីយក level អានេះគឺយើងយក item អញ្ចឹង item របស់នេះឥឡូវនេះគឺ sunny អានេះគឺ iso ដែលយើងអាចធ្វើជាបាគូបានអានេះគឺ get item get for curបូក15មានន័យថា item ដូចជា chat sunny ថុកចរិតថ្មីនោះហើយនេះជា item sky sin មានន័យថា item នេះវាដូចជា item muscle ដែរប៉ុន្តែនៅអាវុធវាមានបូកមានបូកហ៎អូខេខ្ញុំអាចយកនឹងអ្នកទាំងអស់គ្នាមើលបានហើយខ្ញុំអាចយកមួយមួយឲ្យមើលក៏បានដែរអូខេ sunny message ណាអានេះ isorex ដែលយើងបើកទៅយើងទទួលបាននេះ item ដាក់ stone ឃើញទេអូខេហើយមួយទៀតផកខើនេះគឺ item នេះដែលខ្ញុំប្រាប់អ្នកគាត់តែមានចែកថ្មីនេះណាទី2អូខេ respond bot 15ខ្ញុំអត់សុំអត់យកទេខ្ញុំយកនេះវិញអូខេនេះខ្ញុំប្រាប់ចឹងមានថាដាវវាមានបូកស្រាប់បងដាវបូក15ហើយមាន item មួយចំនួនគឺវា loot stone count on zone ចឹងណាអូខេអញ្ចឹងមានថាទី2នេះគឺជាការទទួលយក item មួយចំនួនណាហើយទី3នេះតកតងទៅនឹងការយកសភៅយើងបើកសភៅបានឃើញហ៎បើកសភៅហើយបើសិនជាករណីអ្នកទាំងអស់ចង់រៀនដាក់សភៅចូលក្នុង hero មកហើយយើងយកនឹងដែរហើយចុចកន្លែងនេះមកមានថាយើងអាចរៀនបានសភៅហ្នឹងអូខេយើងអាចមើលបានឃើញហ៎អញ្ចឹងវាអូតូរៀនទេសភៅហ្នឹងណាភាគរត់ក៏ល្អដែរយើងព្យាយាមចុចឲ្យល្អមកអូខេហើយបន្ទាប់មកទៀតគឺកន្លែងនេះគឺយើងយកអាតកន្លែងនេះយើងយកអាតអូខេចេញអាតឲ្យយើងហើយហើយកន្លែងនេះមួយទៀតគឺយើងយក suppose support នេះ suppose support គឺមានមក play ណាហើយបើសិនអ្នកទាំងអស់នេះចុចអញ្ចឹងហើយវាពេញ item អូខេអាចធ្វើការ clear វាចោលបាននេះចុចយកទី10នេះមកវា clear ចោលអស់ហើយណាអូខេ clear មកអស់ link ឃើញទេអញ្ចឹងអា GM នេះគឺថាវាមានតែប៉ុណ្្នឹងឯងហើយបន្ទាប់ទៀត item order នេះបើសិនជាករណីអ្នកទាំងអស់ចង់យក goal អូខេចុចយកលើនេះមកណាបាន5000 goalសូមបញ្ជាក់តិចណានេះវាជា item មួយដែលយើងទទួលបានទេបើសិនជាអ្នកទាំងនេះចុចមកកន្លែងយកជាត្បូងកន្លែងនេះយកជា clear 2k កន្លែងនេះយកជា item សម្រាប់ដូច SWAT កន្លែងនេះជាយកជាតាតូចង់និយាយថាតាមានតាតូទេចង់និយាយថាយកអា item សម្រាប់ចូលលៀងសានខ្ញុំអាចចុចឲ្យមើលមួយនេះចេញបោះពណ៌នេះអូខេចឹងណាហើយកន្លែងនេះគឺយើងចុចតែម្ដងគឺយើងទទួលបាន last skill តោះខ្ញុំឲ្យមើល skill heroនេះគឺយើងមាន last skill តាម level ឯងអញ្ចឹងយើងចុចកន្លែងនឹងមកគឺយើងទទួលបាន last skill 20 level ឃើញទេនេះ20 level មិនតែម្ដងហ្នឹងហើយហើយកន្លែងនេះគឺយើងទទួលបានការអោក្រៅនេះការអោក្រៅណានេះជា point ទិញការអោក្រៅអូខេណាហើយដើម្បីទិញការអោក្រៅយើងចុចយ៉ាងរួចយើងមកទិញយើងដាក់ឬដាក់រោការអោណាដែលយើងស្រឡាញ់អញ្ចឹងណាអូខេយើងស្រឡាញ់ការអោមួយណាយើងទិញការអោមួយនឹងដាក់ទៅជាចំណងចំណុចចិត្តរបស់យើងទេអាហ្នឹងអូខេខ្ញុំគិតថានេះស្អាតចុចមកប៉ានឹងយកអានឹងតែម្ដងអូខេនេះយើងចុចមកនេះវាឲ្យយើងហីណាយើងតែងមកសិតនឹងមកយើងយក forever នេះមកអូខេនេះយើងคลิกចាំមកអូខេចូលហើយហើយអានេះទាំងនេះតែងសួរថាចំបងមិនក៏ចុចឲ្យក៏ចង់និយាយថាកៅក្រៅវាអត់សូយើងពាក់ចូលចឹងណាវាអត់សូ hero ទេចង់ឲ្យវាសូនេះចុចគ្រីសឡៃនេះមកវាចាញ់មកក្រៅទេនេះណាអញ្ចឹងប៉ុណ្្នឹង
ហើយមួយទៀតតកតងតនឹង item change page ចេញវាបានបញ្ជាក់រួចថា item នឹង change ទៅ page ចេញអូខេយើងចុចវាមកវា random item មួយចំនួនដើម្បីយកទៅដូរនៅក្រាក្រុង page ចេញអូខេនេះចាញ់បបចឹងមកហើយយើងចង់បានរបស់អីគេអូខេយើងទៅក្រាក្រុងមកដើម្បីធ្វើការដូរដើម្បីធ្វើការដូរយើងត្រូវការនេះអានេះដូចជា10ឬ15អញ្ចឹងណាហើយដូចជា15អញ្ចឹងមកនេះជា point វាឲ្យយើងទៅទៅជា point វាឲ្យយើងទេអូខេយើងទិញមកទិញចូលសອບហើយមកខ្ញុំសុំយក item ពាក់ hero សិនខ្ញុំផាច់ជាពាក់ focus នេះសុំពាក់ focus ចុះណាសុំពាក់ focus ដាក់ប្រៅសិនណាអូខេប៉ុណ្ណឹងមកគឺ item ខ្ញុំហ្នឹងកន្លែងនេះយើងមកដូរមកនេះចឹងនេះជាដាវដែលយើងចង់បានគឺចង់បានជារបស់នេះក៏បានដែរបន្ទាប់ពីយើងយកអមាញ់ហើយណាអូខេសອບនេះយើងចូលមកមើលមកយើងចង់បានដាវមួយណាអូខេយើងចង់បាននេះយើងចុចคลิกវាមកចឹងមកយើងបានដាវមួយជាយ៉ាងសង្ហាណានេះនេះគឺណាសូទៅទោះដើម្បីអ្នកទាំងអស់គ្នាមើលទេណាអូខេហើយបន្ទាប់មកទៀតនេះយើងបានអាយធីមប៉ុណ្ណឹងចឹងដល់សល់នេះមួយទៀតអូខេខ្ញុំបង្ហាញមួយមួយអស់សិនកន្លែងនេះ function នេះខ្ញុំអត់ទាន់ច្បាស់ទេអ្នកនរនេះអាចព្យាយាមបង្កើតខ្លួនឯងកន្លែងនេះយើងបង្កើត gear ណាអានេះយើង clear item ចោលអញ្ចឹងមានថា function វាមានទាំងអស់10ខ្ញុំបញ្ចូលត្រួសត្រាសគឺបានប្រព័ន្ធហ្នឹងហើយហើយអ្វីដែលសំខាន់គឺនៅក្នុងនេះអញ្ចឹង item នេះមានច្រើនតាក់ទងទៅនឹង item មួយចំនួនណាអូខេអានេះដូចជា item នេះនឹងពលឺមិញនឹងពលឺអូខេយើងចង់ដាក់ពលឺនេះជា item ពលឺអូខេយើងចង់ដាក់ពលឺគឺយើងចោះចឹងមកណាហើយយើងត្រូវកំណត់ថានេះយើងចង់ដាក់ពលឺលើអីគេអូខេអូខេអូខេខ្ញុំចុចលើនេះមួយខ្ញុំដាក់ពលឺចូលឃើញទេឃើញចាញ់លយលយវាបានប្រព័ន្ធហ្នឹងណាហើយបើយើងចង់ដាក់ពលឺទៅលើអាវុធយើងចុចលើនេះយើងចុចទៅ enable response អូខេអញ្ចឹងអាវុធយើងវានឹងមានពលឺចូលឃើញទេនេះយើងคลิกមកឃើញទេនេះអូអញ្ចឹងវាមានប្រព័ន្ធហ្នឹងពលឺតកតងទៅនឹងអាវុធហើយបន្តមកទៀតអានេះជាពលឺដែរឃើញដល់ពេលយើងដាក់មកវាចេញជាពណ៌ហ្នឹងវិញអញ្ចឹងវាខ្ជូបមែនតើណាអញ្ចឹងមានថានេះជារបៀបនៃការដាក់ពលឺអាវុធហើយយើងព្យាយាមមើលទាំងអស់នេះយើងរៀនមួយមួយទាំងអស់គ្នាទេថាប៉ុណ្ណាអូខេបន្តមកទៀតខ្ញុំនឹងប្រាប់ពីរបៀបដាក់តាតូតាតូនេះតាមធម្មតាយើងដាក់នៅជាអីខ្មៅយើងវាដាក់មកចំនួនមកជារៀងគ្នាមែនទេតែនេះអត់ទេយើងដាក់ចូលក្នុងខោអាវតាមធម្មតាបើសិនអាចដាក់តាតូវាបានតែអល1ឃើញទេអញ្ចឹងយើងដោះ item មួយចេញសិនមកដាក់ item ចេញមកអស់សិនមកហើយនេះតាតូយើងមកស្ដាំលើវាយកពាក្យនេះមកអូខេដាក់ item នេះចូលតាតូអូខេកន្លែងនេះយើងតម្រូវឲ្យត្រូវ C1000 goal អញ្ចឹងយើងមាន5000 goal ហើយយើងចុច start វាមកវាអត់ fail ទេកន្លែងនេះវាចេះតមករហូតវាអត់ fail ទេអូខេបានមួយដាក់មួយទៀតមកអូខេយើងយកយ៉ាស់ទៀតមកហ្នឹងហើយបានមួយទៀតហើយអូខេដាក់មួយទៀតមកយ៉ាអត់ដាក់នេះចូលមុននេះណាអូខេតទៀតហើយហ្នឹងហើយឃើញឃើញវាបាន damage ហើយនឹង all 100ឯងអញ្ចឹងមានថាវា Bluetooth វាកប់ហ្មងភាគច្រើនគឺតែ all 100ចុះអូខេវាសូចេញហើយនេះសូចេញជា item របស់យើងនេះក្រដាសបដាហើយអញ្ចឹងយើងនឹងខ្វះកន្លែងនេះមកកន្លែងទៀតណាអូខេដើម្បីទទួលបាន clock ហ្នឹងចូលកន្លែងនេះមកយើងយកពាក្យ equipment នេះយើងយកពាក្យ clock នេះណាអញ្ចឹងនេះ clock ឯងទទួលបានអូខេយើងពាក់ចូល hero អូខេអញ្ចឹង item សម្រាប់លេង item មុំសម្រាប់ hero គឺមានតែប៉ុណ្្នឹងឯងអញ្ចឹងបុក event នេះគឺខ្ញុំអាចបង្ហាញអ្នកទាំងអស់គ្នាបានតែចំនួនប៉ុណ្្នឹងទេអត់អាចសូឲ្យបានទាំងអស់ទេមានថាកន្លែងណាដែលខ្ញុំដឹងអូខេហើយតាក់ទងទៅនឹង event មួយចំនួននៅក្នុង game Jet Esports នេះមានថាយើងអាចព្យាយាមរកដោយខ្លួនឯងហើយយើងខ្ញុំមិនអាចសូទាំងអស់ទេខ្ញុំក៏តែចាប់ផ្ដើមលេងដែរខ្ញុំក៏អត់សូជាច្បាស់តាក់ទងទៅនឹងការទទួល item មកដែរណាហើយម្យ៉ាងទៀតតាក់ទងទៅនឹងការទិញតម្លៃទិញអីគឺយើងទិញនឹងសອບនេះសອບលើ mall នេះទេណានេះនេះតម្រៃអីយើងអាចទិញបានជីកតាមធម្មតាអញ្ចឹងណាសេះនេះអីណាអូខេហ្នឹងហើយតាមពិតមិនមែនជា title muscle ទេអញ្ចឹងគឺថាវាខ្ជូតមែនទែនណាគាត់ថាខ្ញុំរៀនសភៅមិញវាអាចដែរនឹងវានេះដែរអូខេអញ្ចឹងចំពោះការសូពី
SWOT GM nâng miền đập phần nâng này item SWOT GM nâng nâng bây giờ tụi bạn item mà chẳng luôn để dương cua tay vô mọt đặng nâng hero nâng hả con nâng hả con nâng hả support channel Razer Gaming nâng hả nâng hả bye bye.